និយាយអំពីគណៈវិនិច្ឆ័យក្រុងញូវយ៉ករកឃើញថាលោកត្រាំមានពិរុទ្ធពីបាត់ខ្លែងបន្លំពុនក្រុមហ៊ុនអចលនទ្រព្យរបស់អតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំត្រូវបានគេរកឃើញថាមានពិរុទ្ធភាពកាលពីថ្ងៃអង្គារពីការអនុវត្តគម្រោងអូក្រិដ្ឋកម្មរយៈពេល15ឆ្នាំដើម្បីបោកប្រាស់អាជ្ញាធរពន្ធខណៈលោកត្រៀមយុទ្ធនាការដើម្បីទទួលបានតំណែងប្រធានាធិបតីនៅឆ្នាំ2024ស្ថាប័នលោកត្រាំដែលប្រតិបត្តិការសន្តិការទីលានវាយកូនហ្គោលនិងអចលនទ្រព្យផ្សេងទៀតជុំវិញពិភពលោកប្រឈមនឹងការផាកពិន័យរហូតដល់1កណ្ដាក់សញ្ញា6លានដុល្លារបន្ទាប់ពីសាលក្រមមានកំហុសលើការចោទប្រកាន់ទាំងអស់ដែលក្រុមហ៊ុនបានប្រឈម។